បាទជម្រាបសួរបងប្អូនទាំងអស់គ្នាផងដែរដែលចូលមកទស្សនាមកវីដេអូនៅក្នុងឆានែល YouTube ខ្ញុំបាទមិត្តរិទ្ធជម្រាបសួរអ្នកទីមេត្រីបាទថ្ងៃនេះខ្ញុំធ្វើដំណើរទៅខាងសាលាបឋមសិក្សាបាទគោកពលីដែលស្ថិតនៅក្នុងឃុំរហាត់ទឹកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យព្រះសាមានអ្នកគ្រូវិញបានភពនៅថាសិស្សបាទខ្វះខាតនៅសម្ភារអំពាក់អញ្ចឹងក៏មានបងប្អូនយើងដែលនៅនៅឯសមុទ្រនោះក៏បានផ្ញើថែមការតាមរយៈខ្ញុំបាទនឹងចំនួន370ដុល្លារដើម្បីចូលរួមទិញនៅសម្ភារអំពាក់តែយើងដឹងថាសម្ភារអំពាក់ហ្នឹងគេតម្រូវមិនទេបងប្អូនចិត្តខ្ញុំទៅជួបលោកគ្រូអ្នកគ្រូសិនបាទអញ្ចឹងបើមានការឧបត្ថម្ភជាបន្តទៀតខ្ញុំនឹងយកមកជាបន្តទៀតហើយខ្ញុំយកថវិកានេះគឺចំនួន370ដុល្លារនេះគឺជាបាសិទ្ធិចិត្តថ្លារបស់លោកគ្រូ Winter Bank បាទ Winter Bank ដែលលោកគ្រូរស់នៅបាទរដ្ឋនៅ Chelsea បាទ Chelsea Massachusetts សហរដ្ឋអាមេរិកបងប្អូនអញ្ចឹងខ្ញុំធ្វើដំណើរទៅនេះគឺត្រូវឆ្លងកាត់នៅភូមិបុរកោហើយបងឯង3នាក់ហើយបងឯងសាស្ត្រារៀនអរិយដែរបងប្អូនបាទអញ្ចឹងខ្ញុំធ្វើដំណើរទៅពេញទៅកាត់នៅភូមិបុរកោចំការជេកបាទនៅភូមិអូជួបឯនោះបងប្អូនអញ្ចឹងខ្ញុំថតទិដ្ឋភាពនៅផ្លូវចូលបន្តិចសិនដើម្បីបងប្អូនបានឃើញពីទិដ្ឋភាពនៅផ្លូវចូលខាងភូមិបុរកោដោយសារផ្លូវចូលហ្នឹងមានដាប់ថ្នោតស្អាតបងប្អូនបាទឥឡូវទស្សនាទាំងអស់គ្នាបាទបាទឥឡូវនេះខ្ញុំធ្វើដំណើរនេះគឺលើកំណត់ផ្លូវលេខ106បាទហើយធ្វើដំណើរទៅខាងខុំរហាត់ទឹកហ្នឹងឯងនៅខាងមុខនេះគឺដល់ផ្លូវចូលខាងទៅខាងបាទសាលាបឋមសិក្សាគុកគលីហើយគឺទៅខាងភូមិអូនអង្កោហើយអានេះគឺនៅថ្ងៃទី26បាទ25 21ហ្នឹងអូនទី20ម៉ោងហ្នឹងសាមញ្ញថ្ងៃមើលសាប់កង់ភ្លេចងាយបងប្អូនទីម៉ានទី20ម៉ាន26បាទបងប្អូនថ្ងៃទី26ចង់ភ្លេចងាយបងប្អូនទី26ខែមករាឆ្នាំ2023បាទឥឡូវខ្ញុំធ្វើដំណើរគឺដល់ផ្លូវចូលហើយបាទផ្លូវចូលខាងភូមិមូលអង្គរទៅខាងភូមិគោកបល័យហើយបាទភាសាឃើញមានអ្នកគ្រូគាត់បានពោលថាខ្វះសម្ភារអំពាក់ឥឡូវបងប្អូនយើងរស់នៅទីសមុទ្ររបស់គាត់បានផ្ញើថាការតាមរយៈខ្ញុំបាន370ដុល្លារដើម្បីទៅចូលរួមទិញសម្ភារអំពាក់ហើយគឺថាសម្ភារអំពាក់គ្រូតម្រូវអញ្ចឹងទៅខ្ញុំយកជាលុយមកជូនគាត់តែម្ដងបងប្អូននេះគឺផ្លូវទៅខាងភូមិមូលអង្គរឃុំរហាត់ទឹកស្រុកមង្គលបរិខេមទីមចៃបងប្អូនជូនកប់បាទផ្លូវនឹងចាក់បេតុងហើយនៅខ្ញុំថតនេះរហូតដល់ផ្លូវចូលទៅខាងដល់អូលង្កោភូមិដល់ភូមិអូលង្កោខ្ញុំនឹងចាប់ផ្អាកវីដេអូសិនខ្ញុំទៅថតដល់ភូមិគោកបង្លៃតែម្ដងបាទឥឡូវចាប់បេតុងតែបន្តិចទេអូនឹកធ្វើគេនោះអូថតចាប់ត្រីនោះថតចាប់ត្រីបងបងគេថតតែចាប់ត្រីអូចាប់ត្រីមានតួណាស់បាទបាក់រទួខ្ញុំពីតួអត់សមតែតួអូនពីអ្នកណាវាសពេកពីអត់ដាក់ខ្លាំងខ្លៅមកថតហ្នឹងបងបងប្អូនដែលថតចាប់ត្រីអីគេថតគេសម្ដែងចាប់ត្រីអីហ្នឹងបងប្អូនធ្លាប់បានទស្សនាហើយដែលចាប់ត្រីនោះគេធ្វើថតចាប់ត្រីចាញ់ត្រីខ្វាយត្រីហ្នឹងគឺគេសម្ដែងទេបងប្អូនมันមានជាការពិតទេបងប្អូនឃើញគេកាយចាញ់ត្រីមកតំមួយមកតំមួយមក4 10ត្រីអីហ្នឹងអត់មែនទេបងគឺគេសម្ដែងទេបាទលោកខ្ញុំមកដំណល់ដំណើរធ្វើដំណើរបាទជិតដល់ភូមិបាទអូរកោហើយបងប្អូននេះស្រូវស្រែដែលទឹកលិចហ្នឹងក៏ចាប់ដើមទុំខ្លះហើយនេះគេធ្វើសាថ្មីទុំខ្លះហ្នឹងបងអាចគេទុំដែរខ្ញុំមកនេះកងថ្ងៃបាទថតនេះកងថ្ងៃតិចដល់ខ្ញុំទៅទៅសាលាភូមិសាលាគោកបល័យអញ្ចឹងបងប្អូនចង់ដឹងពីទិដ្ឋភាពស្ថានភាពគឺទៅពីក្នុងសាលាបឋមសិក្សាគោកបល័យនោះថាសិស្សមានការខ្វះខាតប៉ុណ្ណាចាំឲ្យលោកគ្រូអ្នកគ្រូគាត់និយាយបាទក្នុងវីដេអូនេះបងប្អូនដែលចង់ជួយឧបត្ថម្ភនឹងអាចទៅតំណងមកបានហើយបងប្អូនតែខ្ញុំដាក់លេខទូរស័ព្ទខ្ញុំនៅក្នុងទីតាំងស្របទៀតតែលេខទូរស័ព្ទខ្ញុំនឹងលេខទូរស័ព្ទគ្រូលើនឹងតែម្ដងមិនពួកនេះអ្នកថតត្រៃដែរគឺចាប់ផ្ដើមដល់មកចេះបាទនេះគឺផ្លូវទៅចូលភូមិអូរកោបងប្អូនបាទដល់ភូមិអូរកោហើយស្ថិតនៅក្នុងឃុំរហាត់ទឹកស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យបាទឃុំចំណោមអូដល់ភូមិគោកបល័យដល់ចំណោមឃុំចំណោមបងប្អូនច្រឡំ
អាភូមិពុកបលៃនៅឃុំចំណោមហ្នឹងបងអោះឃុំចំណោមបាទត្រូវឃុំចំណោមនេះនៅឃុំខាត់ទឹកឡើយទេបាទឥឡូវចូលដល់ក្នុងភូមិបាទអូឡង្កោហើយអញ្ចឹងវីដេអូនេះខ្ញុំមិនបានថតតាមផ្លូវរហូតទេខ្ញុំអាវីដេអូសិនខ្ញុំនឹងធ្វើដំណើរទៅដល់ភូមិពុកបលៃខ្ញុំនឹងបន្តបដិបត្តិចូលទៅទៅពីបាទចាប់ពីភូមិអូជួបកៅតែម្ដងបាទបាទអញ្ចឹងជួបគ្នាបន្តទៀតនៅបាទទីតាំងថ្មីបាទបាទឥឡូវបងប្អូនខ្ញុំមកដល់សាលាបឋមសិក្សាបាទគោពន្លៃហើយដែលស្ថិតក្នុងគោបចំណោមស្រុកមង្គលបរិខេមទីមន្តីបាទខ្ញុំមកនេះគឺយកតាមការរបស់លោកពូវិធើបាងបាទរស់នៅឯ Chelsea Massachusetts ថារ៉ាមរិចហ្នឹងយកមកជូនដល់លោកគ្រូអ្នកគ្រូបាទដោយសារយកថាគេតម្រូវជាពាក់ចឹងយើងមិនអាចទិញមកបានទេបាទឥឡូវខ្ញុំចូលទៅហើយបងប្អូនបាទមុនចូលទៅយើងចូលទស្សនានៅសាលាទឹកពេលនៅសាលាបឋមសិក្សានៅគោបលៃនេះសិនបាទតោះយកទៅដល់បាននេះគឺក្នុងសាលាបឋមសិក្សាគោបលៃនេះគឺអ្នកគ្រូមិនហាក់រៀនទេខ្ញុំមកដល់អ្នកគ្រូហើយខ្ញុំស្គាល់លោកឯងម្ដងគឺលោកលោកគូវេធើវិធើបែងបាទរស់នៅឆែលស៊ី Massachusetts សហរដ្ឋអាមេរិកបាទប្រាក់ចំនួន370ដុល្លារអូតកាមេរ៉ាអូតបាទនេះយកតាមបាទយកសាលាបាទឈ្មោះគេគូបាទគូរកគូផងចាស់គេវិញមានការខ្វះខាតតែចេះក្នុងវីដេអូនំដល់ទៅបាទបាទតើគូអរគុណចិត្តបានគ្រូសូមអរគុណដល់ម្ចាស់ជំនួយដែលបានជួយជាថវិកាដល់ក្មេងៗជំនួសមុខនាងខ្ញុំអរនាយកសាលានិងលោកគ្រូអ្នកគ្រូសិស្សានុសិស្សទាំងអស់សូមអរគុណដល់ម្ចាស់ជំនួយដែលបានបង្កលជាថវិកាដើម្បីឲ្យអ្នកគ្រូរៀបចំជាឯកសណ្ឋានជូនសិស្សដោយសារតែខាងសាលាយើងមានការកំណត់ឯកសណ្ឋានអញ្ចឹងទៅយើងទុកឲ្យសាលាជាអ្នកចាត់ចែងទិញឲ្យសិស្សមានទាំងឯកសណ្ឋានការរៀនសូត្រហើយនិងឯកសណ្ឋានកីឡាហើយខ្ញុំក៏ដែរសូមគោរពជូនពរដល់ម្ចាស់ជំនួយឲ្យមានសុខភាពល្អប្រកបការងារអ្វីបានសម្រេចជោគជ័យគ្រប់ភារកិច្ចបាទចូលមានហើយសម្រាប់សាលាយើងផងដែរយើងកំពុងតែមានការអភិវឌ្ឍបន្ថែមទៀតជាពិសេសយើងអភិវឌ្ឍខាងផ្នែកបរិស្ថានយើងត្រូវការជំនួយជាច្រើនទៀតដើម្បីជួយក្រាលការលាក្នុងទីធ្លាសាលាពីមុខនេះមកទៅដល់ក្រោយដើម្បីឲ្យក្មេងៗគាត់មានភាពងាយស្រួលក្នុងការរត់លេងទៅពេលម៉ោងចេញលេងកំសាន្តអីចឹងទៅអីទីធ្លានេះពេលខែភ្លៀងទៅរៀងពិបាកវាមានផុកមានដក់ទឹកដក់អីទៅក្មេងគាត់ពិបាកអញ្ចឹងណាបងហើយសាលាយើងក៏តម្រូវការតិចតួចថែមទៀតនៅការសាងសង់របងខាងក្រៅពីព្រោះខាងក្រៅមានអូទឹកច្រើនណាមួយយើងចង់បានរបងមួយដែលមានសុវត្ថិភាពដើម្បីការពារសុវត្ថិភាពក្មេងជៀសវាងការគាត់ទៅលេងទៅវាមានគ្រោះថ្នាក់ដល់ពួកគាត់ធ្វើម៉េចយ៉ាងណាយើងមានរបងបាំងចិត្តដើម្បីឲ្យក្មេងគាត់បានរត់លេងទៅកុំឲ្យមានគ្រោះថ្នាក់ពេលគាត់ធ្លាក់ទឹកអូឬអីចឹងណាបងបាទអញ្ចឹងនេះសំអំពាវនាវដល់ចាខ្ញុំសូមអំពាវនាវដល់សប្បុរសជនទាំងអស់គ្នាបានជួយជាថវិកាបន្តិចតួចក្តីច្រើនក្តីដើម្បីយកមកអភិវឌ្ឍបន្ថែមទៀតនៅក្នុងសាលារៀនយើងដើម្បីឲ្យសាលារៀនយើងមានតែភាពស្រស់បំព្រងដើម្បីជាកន្លែងមួយដែលទាក់ទាញឲ្យក្មេងគាត់មានអារម្មណ៍ចង់រៀនសូត្របន្ថែមទៀតបាទឲ្យកាសលេខទូរស័ព្ទកាសអីបងប្អូនសុខយ៉ាស់ជុំអាចតាកតងតាមលេខទូរស័ព្ទរបស់នាងខ្ញុំផ្ទាល់ជាគ្រូបង្រៀននៅទីនេះ0884774745ស្មានទៀតនិយាយខុសនិយាយខុសតាមលេខបងប្អូន0884676742ហើយលេខក៏លេខលោកនាយកសាលា07199951222បាទនាយកាទឹក3មកអ្នកគ្រូលេខទូរស័ព្ទខ្ញុំគឺ017 7535 75បាទបាទអញ្ចឹងប៉ុណ្ណឹងហើយគ្រូបាទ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 អញ្ចឹងខ្ញុំសុំថតទឹកធៀបទាំងបាទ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 ឥឡូវបងប្អូនខ្ញុំផ្ដាច់យកទឹកធៀបនៅទឹកធៀបនៅសាលាបឋមសិក្សាគុកបលៃរបស់បងប្អូនមកសិនហើយស្ថិតក្នុងឃុំចំណោមស្រុកគុកបលៃខេត្តទីមន្តីបាទបងនេះគឺឯកសណ្ឋានដែលបាទឯកសណ្ឋានសាលាបឋមសិក្សាគោកបលៃដែលតម្រូវបងប្អូនអញ្ចឹងដោយសារយើងទិញមកក៏មិនត្រូវដែរបងប្អូនបាទអញ្ចឹងដល់តែគាត់ជាថវិកាសម្រាប់ជូនគាត់តែម្ដងបាទបងប្អូននេះ
បាទឥឡូវទស្សនាទឹកជឿនៅខាងក្នុងម្ដងទៀតមិនខ្ញុំស្គាល់ថាការជួលលោកគ្រូអ្នកគ្រូហើយឥឡូវចូលដល់ខាងក្នុងសិនបាទនេះគឺសាសឡាងកំពុងតែមកចាំទទួលសម្ភារអំពាក់ដែរខាងខុំក៏ឲ្យចុះមកនេះខាងនេះជន់ចម្រោះបាទនៅទឹកជឿនៅក្នុងសាលាកុបលីបានសាសនាសាសនាដែលខ្វះខាតលើអំពើអងបងបាទនេះគឺខែប្រហោះសាសនារៀនទេហើយលោកគ្រូអ្នកគ្រូបានពៀវនេះសុំក្រាលការការឡានេះបងប្អូនទាំងណាសារនៅទីនេះទីជនបត់ខ្លាំងដែរបងប្អូនព្រះភ្លៀងមកក៏បាក់ដែរហើយគឺមានការប្រជុំខាងឃុំហើយចុះមកអញ្ចឹងពេលអញ្ចឹងអត់បានលោកគ្រូគ្រូរវល់ទេតើលោកគ្រូអ្នកគ្រូគាត់តែរវល់មានសាសនាមកយហោហើយនេះសាសនាកងអលេងសុបាយមកចាំទទួលសំរិទ្ធអំពាក់ឡំមិនអ្នកគ្រូអ្នកគ្រូលោកគ្រូអ្នកគ្រូក៏បានអំពាវនាវចង់សាងរបងបងនៅខាងក្រោយខាងក្រោយសាលាឥឡូវខ្ញុំដើរទៅថតរបស់បងប្អូនមើលសិនបាទខ្ញុំដើរទៅថតនៅរបងនៅទូគ្រូតែគ្រូបានអំពាវនាវមិញអូនេះបងប្អូននេះហូខាងទឹកច្រៅអូរៀបចំជាសួនបងប្អូននេះអូរៀបចំជាកន្លែងដាំបន្លែបងឯងបងប្អូនបាទនេះគឺទឹកធៀបនៅសាលាភូសាលាកោបលីបាទឃុំរហាត់ទឹកអស់ឃុំចំណោមស្រុកអង្គរបរិខេមទីមិនចៃចំលេខបានទៅ2នាក់បងប្អូននេះដែលអ្នកគ្រូក៏បានអំពាវនាវរបងមិញនេះក្រោយបងគឺអូបាទអូច្រៅតម្ដងនេះអញ្ចឹងយើងមើលមិនឃើញណាបងខាងក្រោយចំការពោតអានេះគឺកន្លែងនៅក្នុងគ្រូគ្រូអំពាវនាវមិញហ្នឹងបងអំពាវនាវសុំធ្វើរបងអីអញ្ចឹងបងប្អូនដែលរស់នៅអានេះសមុទ្របាទមិនថានេះសមុទ្រគឺក្នុងក្រៅប្រទេសដែលចង់ចូលរួមកសាងបាទសម្រាប់ផាប់សិនៗនៅក្នុងសាលាបឋមសិក្សាកុកកលៃនេះអាចទំនាក់ទំនងមកលេខអ្នកគ្រូលោកគ្រូផ្ទាល់ក៏បានឬក៏អាចទំនាក់ទំនងមកខ្ញុំបាទក៏បានតាមរយៈលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅលើវីដេអូនោះរួចជាស្រេចបាទគឺលេខទូរស័ព្ទរបស់ខ្ញុំគឺ081 241និង242បាទនឹងលេខនឹង Facebook បាទ Facebook បងប្អូនអាចទំនាក់ទំនងមកបានគឺតាមរយៈ Facebook ខ្ញុំបាទឈ្មោះវិជិត្រនឹងតែម្ដងបាទអញ្ចឹងបងប្អូនដែលនៅរស់នៅនេះសមុទ្រដែលគាត់ចង់ផ្ញើថវិកាមកជួយកន្លែងតំបន់ផ្សេងផ្សេងទៀតហ្នឹងគឺគាត់ថាគាត់ផ្ញើតាម Visitor ណា Visitor ឬក៏កម្មមាលីក្រាមអីហ្នឹងក៏ត្រូវការឈ្មោះពិតប្រាកដបាទឈ្មោះខ្ញុំគឺឈ្មោះ Facebook ហ្នឹងគឺដាក់តែនេះទេបងប្អូនដាក់តែឈ្មោះខ្ញុំទេបើថាដាក់ទឹកតកោគឺពិសិដ្ឋវិជរិនបាទពិសិដ្ឋហ្នឹងគឺឪពុកបាទត្រកូលគឺអស់តកោឈ្មោះខ្ញុំគឺវិជរិនបាទអញ្ចឹងខ្ញុំអត់បានថតឲ្យបងប្អូនមើលយូរទេខ្ញុំត្រូវបន្តណាទៅមុខទៀតអញ្ចឹងតែប៉ុណ្ណេះបងប្អូនចឹងបាទពេលខ្ញុំបានវិចរិនមកសូមអរគុណមកសូមជម្រាបលា